ក្រែនុងសង្ហំបតីអ្នកមាធោរតនតយស័កខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំគុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់សពសពកាលទាំងពួង
នមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គម្រាត់ពោញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមកាលាយឥសូសតុកគុណចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាស្មានេះម៉ោង9:36 នាទីព្រឹកនៅទីក្រុង Brisbane អូស្ត្រាលីម៉ោង6:36នាទីព្រឹកនៅប្រទេសកម្ពុជាញាតិញោមនៅសហរដ្ឋអាមេរិកហ្នឹងពេលល្ងាចហើយម៉ោងខុសៗគ្នាដូចជានៅទីសាខាខេនតាស់ជាដើមម៉ោង6:36នាទីល្ងាចវេលាព្រឹកនេះស្ថិតនៅក្នុងថ្ងៃ9កើតខែពិសាឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃព្រហស្បតិ៍ទី16ខែឧសភាឆ្នាំ2024បន្តបន្តទៅខ្ញុំប្រកាសណាធម៌ភាពនិងបានឱកាសពេលវេលារដ្ឋនីព្រះធម៌យមសំដែងដើម្បីបានជាធម្មទានពេលព្រឹកជាបន្តហើយព្រះធម៌ដែលត្រូវរដ្ឋនីយមសំដែងគឺបន្តនៅក្នុងគម្ពីរខុទ្ទកនិកាយគាថាធម្មបទណាចិត្តចប់ហើយណាចិត្តចប់ក៏ឥឡូវចូលមកដល់ណារឿងទី35ណាលេរៀងទី35ណារឿងលេរៀងទី35នៅក្នុងព្រះមណវគ្គទី26ទៅណាគឺរឿងពីខោធ្លាប់ជាអ្នករបាំទី2ណារឿងដែលត្រូវសម្ដែងព្រឹកនេះទៅហើយចប់រឿងទី35នេះទៅនៅសល់តែ4រឿងទៀតណាព្រោះ39រឿងណានៅ36 37 38 39អញ្ចឹងចប់រឿងទី35នេះទៅនៅសល់4រឿងទៀតណាក្នុងព្រះមណវគ្គទី26នេះមានរឿង39ណាច្រើនជាងវគ្គមុនអីរឿងពិខោធ្លាប់ជាអ្នករបាំទី2បានបញ្ជាក់ប្រកាន់ជូនគុណចាស់ញាតិញោមហើយតែដាក់ថាទី2ហ្នឹងព្រោះរឿងលេខរៀងទី34នៅក្នុងព្រះមណវគ្គហ្នឹងរឿងពិខោធ្លាប់ជាអ្នករបាំទី1អញ្ចឹងរឿងទី35រឿងពិខោធ្លាប់ជាអ្នករបាំទី2ខុសគ្នាមនុស្សខុសគ្នាណាហើយគេថាដែលព្រះបរមសាស្តាព្រះអង្គទ្រង់សម្ដែងប្រារព្ធជាមួយនឹងភិក្ខុធ្លាប់ជាអ្នករបាំទី2នេះគឺមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយគាថាធម្មបទនៅបេដកភាគ52ទំព័រណាទំព័រ109ណាខ្ញុំណាត់ស្មានពោលនារឿងខាងដើមហើយលើកយកគាថានៅមកអត្ថាធិប្បាយ
ដែលជាបន្តបន្តហ្នឹងហើយអីសូមណាឃើញខ្ញុំបាសិកានៅខាងទីនេះបាសិកាញោមសៀងម៉េងអើចូលមកស្ដាប់ក្នុងការ live ហ្នឹងខ្ញុំនៅស្មាសូមបរានពោថ្លែងអំណរគុណញាតិញោមនៅខាងទីក្រុងស៊ីដនីណាបានចូលរួមបរិច្ចាគថវិកាចូលរួមក្នុងការធ្វើបុណ្យវិសាខបូជាសម្រាប់ទិញការគ្រឿងរអោបគ្រឿងសក្ការៈផ្សេងផ្សេងមានការកម្រងគ្រឿងរអោបប្រទីបណាជាដើមទាំងក្រុមនោះមានញោមបាសិកាយិនមួយឡាង50ដុល្លារបបាសក់គង់វត្តនៅគ្រួសារ30ដុល្លារឧបាសិកាញោមសៀងម៉េងនៅគ្រួសារ30ដុល្លារឧបាសិកាកុជានី20ដុល្លារឧបាសិកាឡាភិយូ10ដុល្លារឧបាសិកាវីលីដានី10ដុល្លារសរុបទាំងអស់150ដុល្លារនិងញាតិញោមនៅខាងស៊ីដនីគឺខាងអំណរជើងវត្តធម្មសាមគ្គីបរិច្ចាគថវិកាដើម្បីទិញនៅគ្រឿងសក្ការៈបូជាក្នុងថ្ងៃបុណ្យវិសាខបូជាតាមរយៈបាសិកាញោមសៀងម៉េងបាទសូមអរគុណច្រើនបាទអនុមោទនាបុណ្យរៀងរៀងខ្លួនណាបាទហើយថ្ងៃនេះថ្ងៃ9កើតខែពិសាខអញ្ចឹងជិតដល់ថ្ងៃបុណ្យវិសាខបូជាហើយណាញាតិញោមពុទ្ធបរិស័ទតាមចំណោះជើងវត្តនីមួយនីមួយត្រៀមគ្រឿងសក្ការៈដើម្បីបូជាព្រះរតនត្រ័យតាមសេចក្តីជ្រះថ្លានិងតាមលទ្ធភាពរបស់ខ្លួនរៀងរៀងខ្លួនណាចឹងរឿងភិក្ខុធ្លាប់ជាអ្នករបាំទី2នេះមានដំណើររឿងយ៉ាងណាមានរឿងនិទានយ៉ាងណាខ្ញុំនៅអាត្មានិពរនីណាតាមសំគូទៅក្នុងកាលនោះព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់គង់នៅក្នុងវត្តវេលុវ័នជិតក្រុងរាជគ្រឹះព្រះអង្គទ្រង់ប្រារព្ធពិខោធ្លាប់ជាអ្នករបាំមួយរូបណាព្រះអង្គត្រាស់ពធោទេសនាមានពាក្យថាហេតវរតੰអរតិញ្ចជាដើមដែលប្រែថាតថាគាត់ហៅបុគ្គលដែលលះបង់សេចក្តីត្រេកអរក្នុងកម្មគុណណាជាដើមអញ្ចឹងទៅតែប្រែលើបលីមកខាងដើមបន្តិចហើយប្រែបន្តិចអញ្ចឹងទៅណាគាត់តែជាពាក្យប្រប់ខាងដើមហើយរឿងរបស់វិខោធ្លាប់ជាអ្នករបាំលេរៀងទី35នេះដំណើរសាច់រឿងខាងដើមដូចរឿងទី34អញ្ចឹងដែរណាដោយរឿងទី34ចឹងដែរណាវិខោធ្លាប់ជាអ្នករបាំដូចគ្នាគ្រាន់តែខុសគ្នាទី1ទី2តែប៉ុណ្ណឹងទេវិខោរូបនេះនៅជាក្រហស់ហ្នឹងក៏ជាអ្នកបានសិក្សាវឹកហាត់ជំនាញផ្នែកខាងរបាំម្យ៉ាងគឺការរាំជំនាញក្នុងការរាំណាប្ររបាំយើងដឹងហើយមានការសិក្សាមានការវឹកហាត់ទៅតាមជំនាញរៀងៗខ្លួនយើងថាតន្ត្រីទៅណា
យើងមើលតែអ្នកប្រគំតន្ត្រីទៅកូនចាស់ញាតិញោមដឹងហើយមានតាមផ្នែករៀងរៀងខ្លួនណាមានតាមផ្នែករៀងរៀងខ្លួនតែសម្រាប់ភិក្ខុរូបនេះការនៅជាក្រហស្ថហ្នឹងគឺធ្លាប់ជាអ្នករំរបាំណាដល់ស្ទាត់ជំនាញដែលប្រកបអាជីពជាអ្នករំហ្នឹងដើម្បីស្វែងរកទ្រព្យចិញ្ចឹមជីវិតណាតាមស្រុកទីកុំតាមនគរអីផ្សេងផ្សេងចឹងទៅណាហើយនៅពេលដែលឧបនិស្ស័យគ្រប់គ្រាន់មានន័យថាឧបនិស្ស័យនៃបុណ្យរបស់លោកបានគ្រប់គ្រាន់ចឹងទៅក៏ធ្វើឲ្យមានចិត្តជ្រះថ្លាចូលទៅស្ដាប់ព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធណាឡើងនិយាយអំពីពិខោដែលលោកធ្លាប់ជាអ្នករបាំហ្នឹងណាមានន័យថាមុនបួសហ្នឹងមុនបួសហ្នឹងមានចិត្តជ្រះថ្លាដោយសារបនិស័យនៃបុណ្យរបស់លោកដាស់តឿនអញ្ចឹងទៅឲ្យលោកមានចិត្តជ្រះថ្លាចូលទៅស្ដាប់ធម៌នៅពេលដែលចូលទៅស្ដាប់ព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធហើយក៏មានសេចក្តីជ្រះថ្លាលះបង់ផ្ទះលះបង់ការរំលះបង់នៅសិល្បៈរបស់ខ្លួនអស់អញ្ចឹងទៅចូលមកបួសនៅក្នុងពុទ្ធសាសនាទៅណាហើយពេលដែលចូលមកបួសហើយនឹងអត់មានសេចក្តីប្រមាទទេព្រោះឧបនិស្ស័យគ្រប់គ្រាន់ហើយព្យាយាមសិក្សានៅព្រះធម៌ក្នុងសំណាក់ព្រះសាស្តាសិក្សាអំពីសមថកម្មដ្ឋានគឺការអប់រំចិត្តឲ្យស្ងប់ដើម្បីបានសម្រេចឈានសិក្សាអំពីវិបស្សនាកម្មដ្ឋានការចម្រើនបញ្ញាដើម្បីបានត្រាស់ដឹងនៅមគ្គផលពេលដែលបានសិក្សានៅព្រះធម៌ក្នុងសំណាក់ព្រះដ៏មានព្រះភ័ក្ត្រហើយលោកព្យាយាមបដិបត្តិនៅព្រះធម៌តាមសមគួរដល់ធម៌មិនយូរប៉ុន្មានលោកក៏បានសម្រេចជាព្រះអរហន្តណាបានសម្រេចអរហត្តមគ្គអរហត្តផលជាទីបំផុតក៏បានជាព្រះអរហន្តខ្លីណាស់ស្របមួយរូបនៅក្នុងពុទ្ធសាសនានឹងយើងស្ដាប់ទៅដូចងាយងាយតែរឿងឧបនិស្ស័យដែលសន្សំមកមិនមែនជារឿងងាយទេពីមួយជាតិទៅមួយជាតិណាសន្សំឧបនិស្ស័យក្នុងការធ្វើទានសិលភាវនាសន្សំឧបនិស្ស័យក្នុងការចម្រើនពោធិបក្ខយធម៌មានសតិប្បដ្ឋាន4សមាធិ4ជាដើមហ្នឹងគឺមិនមែនជារឿងងាយទេណាពីមួយជាតិទៅមួយជាតិហ្នឹងជាតិខ្លះបានកសាងសន្សំបន់បានច្រើននេះទៅជាតិខ្លះក៏បានតិចទៅជាតិខ្លះអត់បានកសាងក៏មានដែរណាដល់មិនមែនកសាងបន់តិចតួចហើយបានសម្រេចមគ្គផលបានត្រាស់ដឹងជាព្រះសត្វតាជាព្រះសក្តិអនាគាជាព្រះអរហន្តគឺមិនមែនបន់តិចតួចហើយបានសម្រេចនឹងទេតែតើតែមានអបនិស្ស័យគ្រប់គ្រាន់ក្នុងការធ្វើសេចក្តីល្អការកសាងអភិនិហាហ្នឹងគ្រប់គ្រាន់ទើបអាចសម្រេចបានណាយើងស្ដាប់រឿងពិខោធ្លាប់ជាអ្នករបាំដែលរំប្រកបអាជីពជាអ្នករំចិញ្ចឹមជីវិតណាដើម្បីបានត្រឹមចិញ្ចឹមជីវិតពេលដែលចូលមកបួសមិនយូរប៉ុន្មានបានសម្រេចជាព្រះអរហន្តអញ្ចឹងទៅយើងគិតថាដូចងាយប៉ុន្តែយើងគិតថាសម្បូរទេបុគ្គលបែបហ្នឹង
มันមានសម្បូរទេទាំងក្នុងសម័យប្រពុតការដែលព្រះអង្គគង់ប្រជន់នៅអ្នករបាំមិនមែនមានម្នាក់ពីរអ្នកនោះណាមានច្រើនណារាប់ម៉ឺនអ្នកហ្នឹងហើយរាប់ម៉ឺនរាប់សែនអ្នកនោះចូលសួរថាអ្នកដែលរំច្រៀងឲ្យមកស្ដាប់ធម៌បានបួសមកសម្រាប់ធម៌ឯណាមានប្រមាណអ្នកតិចណាតែមិនមែនច្រើនទេណាព្រោះការរំច្រៀងអីការបង្គំតន្ត្រីអីទាំងអស់ហ្នឹងមិនមែនជារឿងបន់កុសលនោះឯណាតែណាគាត់ចាស់ញាតិញោមធ្លាប់ស្ដាប់នៅក្នុងវិសោធដែលមានសម្ដែងក្នុងបេដកភាគ36នោះណារឿងដែលព្រះអង្គទ្រង់សម្ដែងជាមួយនឹងអ្នករបាំមួយរូបនោះណាណាការសម្ដែងនៅរបាំរំច្រៀងណាដើម្បីឲ្យគេមើលនោះมันសម្រាប់ទៅជាបន់ឯណាទៅធ្វើដោយចិត្តលោភៈដោយចិត្តតោសៈដោយចិត្តមោហៈឯណោះតើចង់ឲ្យគេមើលមកឃើញស្អាតចង់ឲ្យគេសុបាយដោយលោភៈហ្នឹងពេលខ្លះក៏มันពេញចិត្តក្នុងការធ្វើណាក៏តោមនោះក្នុងថ្នាក់អីចឹងទៅពេលខ្លះក៏វង្វេងទៅជាមួយនឹងការរំច្រៀងហ្នឹងចឹងទៅអញ្ចឹងរឿងរបាំគ្រប់យ៉ាងដែលបរិសុទ្ធត្រីសំដែងនៅក្នុងលោកនេះមិនប្រព្រឹត្តទៅជាបន់នោះឯណាក៏ណាហើយដូចជាពីខោដែលធ្លាប់ជាអ្នករបាំនេះអញ្ចឹងមុនពេលដែលបានសេពគប់សប្បុរសមុនពេលដែលបានស្ដាប់ព្រះធម៌របស់សប្បុរសមុនពេលដែលបានមកបួសចារណាធម៌បដិបត្តិធម៌អីហ្នឹងគឺជាអ្នកដែលប្រកបអាជីពក្នុងការរំហ្នឹងក៏មានលោភៈកើតឡើងណារំយ៉ាងណាដើម្បីឲ្យគេមើលមកឃើញថាវាស្អាតដើម្បីឲ្យគេមើលមកឃើញហើយសុបាយអីសើចក្អាកក្អាយអីចឹងទៅខ្លួនឯងក៏ចម្រើនទៅដោយលោភៈអ្នកមើលហ្នឹងក៏ចម្រើនទៅដោយលោភៈມັນសម្រាប់ទៅជាបន់អីទេតែដោយសារតែភិក្ខុធ្លាប់បានសំបន់មួយច្រើនណាឬក៏យើងថាអ្នករបាំហ្នឹងក៏ធ្លាប់បានសំបន់មួយច្រើនធ្វើឲ្យគាត់នឹកឃើញចូលទៅស្ដាប់ធម៌បានកើតដល់សេចក្តីជ្រះថ្លាក៏ចូលមកបួសមកអីបានសម្រេចធម៌អញ្ចឹងទៅហ្នឹងរឿងហ្នឹងអញ្ចឹងទៅរឿងអបនិស្ស័យទៅណាហើយនៅពេលដែលបានសម្រេចជាព្រះអរហន្តហើយហ្នឹងថ្ងៃមួយហ្នឹងក៏តបិតបាទីមួយភិក្ខុសង្ឃភិក្ខុសង្ឃទាំងឡាយដែលចូលតបិតបាទនៅក្នុងក្រុងរាជគ្រឹះជាមួយព្រះសម្មាសម្ពុទ្ធណាព្រះអង្គយាងតបិតបាទនោះមានភិក្ខុសង្ឃនិមន្តទៅជាមួយហ្នឹងភិក្ខុតឡៃសួរណែសួរភិក្ខុដែលធ្លាប់ជាអ្នករបាំនោះឯងព្រោះពេលដែលនិមន្តទៅឃើញបទរបស់អ្នកលេងរបាំហ្នឹងកំពុងតែរាំកំពុងតែអីជាដើមហ្នឹងទៅក៏ស្រាប់តែភិក្ខុតឡៃសួរភិក្ខុដែលធ្លាប់ជាអ្នករបាំហ្នឹងណាសួរថាអើវ៉ាសាវលោកឃើញបទរបស់អ្នករបាំកំពុងតែរាំនោះទេលោកក៏ឆ្លើយថាឃើញភិក្ខុតឡៃសួរថាចុះលោកនៅមានសេចក្តីត្រេកអរមានសេចក្តីត្រេកអរជាមួយនឹងការរាំហ្នឹងទេលោកឆ្លើយថាអត់មានទេអត់មានសេចក្តីត្រេកអរទេព្រោះលោកបានសម្រេចជាព្រះអរហន្តហើយអស់ការត្រេកអរនៅក្នុងរឿងលបែងរាំច្រៀងទាំងអស់ហ្នឹងហើយ
គ្រាន់តែលោកឆ្លើយប្រាប់ថាលោកមិនមាននៅសេចក្តីត្រេកអរក្នុងការរួមនឹងភិក្ខុទាំងឡាយចោទតែម្ដងចោទថាលោកនោះនិយាយកុហកណាពោលពាក្យមិនពិតព្យាករព្រះអរហតផលអីចឹងទៅព្រោះភិក្ខុទាំងឡាយនោះមិនបានជ្រាបមិនបានដឹងថាភិក្ខុនោះបានសម្រេចជាព្រះខៃណាស្រាប់បានសម្រេចជាព្រះអរហន្តហើយនឹងទេយោសន្តានានតាមផ្លូវហ្នឹងព្រះសម្មាសម្ពុទ្ធអង្គលើព្រះអង្គលើពីខោទាំងនោះកំពុងតែសន្តានាគ្នាអញ្ចឹងណាតែនៅឯព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងជាមួយពិខោទាំងឡាយហ្នឹងព្រះអង្គត្រាស់ថាមនីយពិខោទាំងឡាយបុត្ររបស់តថាគតលះបង់សេចក្តីត្រេកអរនិងសេចក្តីមិនត្រេកអរបានហើយសេចក្តីត្រេកអរក៏លះបង់សេចក្តីមិនត្រេកអរក៏លះបង់ដែរព្រះអង្គដែរជាមួយភិក្ខុទាំងឡាយអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គជាអ្នកកាត់ក្តីជាអ្នកកាត់ក្តីជាអ្នកការពីណាតើណាណាជាអ្នកការពីនៅសាវករបស់ព្រះអង្គណាការពីសាវកដែលត្រឹមត្រូវទេណាមិនការពីសាវកដែលមិនត្រឹមត្រូវទេចឹងព្រះអង្គត្រាស់សម្ដែងជាមួយភិក្ខុទាំងឡាយថាបុត្ររបស់តថាគតលះបង់សេចក្តីត្រេកអរនឹងសេចក្តីមិនត្រេកអរបានហើយពាក្យថាសេចក្តីត្រេកអរគឺត្រេកអរនៅក្នុងកាមពាក្យថាសេចក្តីមិនត្រេកអរគឺមិនត្រេកអរនៅក្នុងព្រៃលះបង់សេចក្តីត្រេកអរនឹងមិនត្រេកអរទាំងអស់នោះបានហើយហើយព្រះអង្គទ្រង់សម្ដែងនៅព្រះគាថាទាំងគាថាមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយគាថាធម្មបទ310ភាគ52ទំព័រ109អង្គទ្រង់សម្ដែងថាហេតវារតੰអរតេញ្ចៈសៃតេភូតੰនិរូបថੰសពលោកាភិភងវីរੰតមហੰប្រូមិព្រមណੰប្រែថាតថាគតហៅបុគ្គលដែលលះបង់សេចក្តីត្រេកអរក្នុងកាមគុណនឹងសេចក្តីមិនត្រេកអរក្នុងកិរិយានៅក្នុងព្រៃជាអ្នកមានចិត្តត្រជាក់មិនមានឧបកិលេសគ្របសង្កត់លោកទាំងពួងមានសេចក្តីព្យាយាមនោះថាជាព្រាមនឹងជាថាព្រះអង្គសម្ដែងជាមួយភិក្ខុទាំងឡាយប្ររព្ធភិក្ខុដែលធ្លាប់ជាអ្នករបាំរូបទី2ដែរក្នុងព្រះអធិកថាអធិប្បាយគាថានោះថាបណ្ដាបទទាំងនោះបទថារតੰរតੰហ្នឹងប្រែថាសេចក្តីត្រេកអរគឺសេចក្តីត្រេកអរនៅក្នុងកាមគុណ5ត្រេកអរក្នុងរូបត្រេកអរក្នុងសំឡេងត្រេកអរក្នុងក្លិនរសត្រេកអរក្នុងផលតពៈនឹងរតੰហ្នឹងណាណាគឺការត្រេកអរត្រេកអរក្នុងទីនេះគឺត្រេកអរនៅក្នុងកាមគុណ5ដែលយើងហៅឈ្មោះថាកិលេសកាមកិលេសកាមព្រោះនៅពេលណាដែលឃើញរូបល្អឃើញរូបតាមផ្លូវភ្នែកណាឃើញរូបល្អក៏ត្រេកអរជាមួយនឹងការឃើញរូបនោះណាឬសំឡេងពិរោះក៏ត្រេកអរជាមួយនឹងសំឡេងនោះ
ធំក្លិនល្អក៏ត្រេកអរជាមួយនឹងការធំក្លិននោះដឹងរសល្អដឹងរសឆ្ងាញ់ក៏ត្រេកអរដឹងសម្ផស្សតាមផ្លូវកាយទទួលសម្ផស្សរឹងតន់តាំងកម្រើកញយក្តៅតិចល្មមល្អអញ្ចឹងទៅត្រេកអរត្រេកអរនេះគឺត្រេកអរដោយអំណាចរបស់កិលេសកាមហ្នឹងឯងគឺដោយអំណាចនៅដោយអំណាចកាមតណ្ហាណាការត្រេកអរក្នុងកម្មគុណនឹងហើយដែលធ្វើឲ្យសត្វលោកជាប់ចិត្តណែបណិតទៅជាមួយនឹងកម្មគុណនោះធ្វើឲ្យណាសត្វលោកនឹងស្វែងរកកម្មរហូតដល់ទៅពេលខ្លះក៏ត្រូវធ្វើអំពើអាក្រក់តាមផ្លូវកាយមានការសម្លាប់សត្វជាដើមធ្វើអំពើអាក្រក់តាមផ្លូវវាចាមានការនិយាយកុហកជាដើមធ្វើនៅអំពើអាក្រក់តាមផ្លូវចិត្តកម្លាំងរំពេចង់បានទ្រព្យរបស់អ្នកដទៃមកជារបស់ខ្លួនជាដើមអញ្ចឹងទៅឥឡូវព្រោះតែសក្តីត្រេកអរនៅក្នុងកាមនោះឯងព្រោះតែការប្រាថ្នាកាមនោះឯងទើបធ្វើឲ្យសត្វលោកនឹងឯងហ៊ានប្រព្រឹត្តធ្វើនៅអំពើអាក្រក់តាមផ្លូវកាយវាចាស់ចិត្តនោះណាចុងក្រោយក៏ទទួលនៅផលចិត្តទុកដោយខ្លួនឯងទទួលនៅសក្តីទុកដោយខ្លួនឯងអញ្ចឹងទៅដូចជាបច្ចុប្បន្នសម័យនេះអញ្ចឹងមានកូនចាស់ញាតិញោមខ្លះក៏ឆ្ងល់ថាអ្នកមានទ្រព្យសម្បត្តិច្រើនហើយនោះហេតុអីបានជានៅតែប្រព្រឹត្តធ្វើនៅអំពើមិនល្អទៀតដូចជាការសម្លាប់សត្វការជួញគ្រឿងញៀនឬក៏ថាការប្រព្រឹត្តទុច្ចរិតផ្សេងផ្សេងទៀតជាច្រើនក៏តែហេតុអីមានទ្រព្យសម្បត្តិច្រើនរហូតធម្មជីវិតនឹងចាយមិនអស់ផងចិញ្ចឹមជីវិតចំណាយចិញ្ចឹមជីវិតមិនអស់ផងហេតុអីបានជាមិនលះបង់នៅអំពើអាក្រក់នោះអាហ្នឹងសុទ្ធតែជារឿងរបស់កិលេសទាំងមិនចេះគ្រប់ទេកាមតណ្ហាហ្នឹងគឺថាការប្រាថ្នាកាមហ្នឹងមិនចេះគ្រប់ទេណាមិនចេះគ្រប់បានមកហើយក៏ត្រេកអរណាត្រេកអរទៅជាមួយនឹងកាមគុណគឺទ្រព្យសម្បត្តិដែលបានមកនោះណាប្រទបសម្បត្តិទាំងអស់នោះដូចខ្ញុំអាត្មាបានអធិប្បាយរឿយរឿយហើយសរុបមកគឺជារូបសម្លេងក្នុងរពតពៈហ្នឹងណាទៅហៅថាបានស្វែងរកបានប្រាក់មកអញ្ចឹងចុះណាប្រាក់ហ្នឹងដោយការសន្និមត្តដោយសភាពពិតគឺមើលឃើញតាមផ្លូវភ្នែកហ្នឹងឃើញរូបតាមប្រាក់នឹងពណ៌អីឃើញនឹងពណ៌នោះឯងហើយពេលដែលយកกระดาษប្រាក់នោះមកផ្ទាត់មើលមើលឮសំឡេងតែវាអត់ឮប្រាក់អីទេហើយយកមកហិតមើលវាធំក្លិនវាអត់មានធំប្រាក់អីទេណាយកមកលិតមើលដឹងរស់វាអត់ដឹងប្រាក់អីហ្នឹងទេហើយពេលប៉ះនឹងដៃហ្នឹងរឹងរឹងឬក៏ទន់អីហ្នឹងវាអត់មានប្រាក់ឯណាវាប្រាក់សំភោះតែមកប្រកបហ្នឹងហើយប្រាក់នៅឯណាប្រាក់នៅកន្លែងណាប្រាក់គឺនៅកន្លែងសន្និមត់មកប្រកបតាមផ្លូវមនោទ្វារវិថីតាមផ្លូវចិត្តហ្នឹងសន្និមត់ថាអូกระดาษនេះនេះกระดาษប្រាក់ទេវាខុសអំពីกระดาษសភៅខុសអំពីกระดาษកសែតกระดาษអីណាกระดาษផ្សេងផ្សេងទៀតទៅกระดาษវាមានច្រើនប្រភេទវាกระดาษនេះវាផ្សេងអំពីស្លឹកឈើវាផ្សេងអំពីស្លឹកថ្នោតអញ្ចឹងអានេះគេសន្និមត់ថាប្រាក់សម្រាប់ចាយនៅប្រទេស
តាមបណ្ដាប្រទេសផ្សេងផ្សេងហ្នឹងប្រទេសកម្ពុជាក៏មានក្រដាសប្រាក់ផ្សេងទៅប្រទេសអូស្ត្រាលីប្រទេសអាមេរិកក៏មានក្រដាសប្រាក់ផ្សេងទៅខុសខុសគ្នាណាអញ្ចឹងការសន្និមត់ថាជាប្រាក់ហ្នឹងគឺដោយបញ្ញត្តិតែតែបញ្ញត្តិថាជាប្រាក់ហ្នឹងតែយើងនិយាយតាមសភាពពិតហើយណាសភាវៈពិតហើយគឺរបស់ហ្នឹងវាមានត្រឹមតែរូបសម្លេងក្នុងរបផតពៈណាដែលសំគមគ្នាទៅក៏ចេញមកណាជាប្រាក់អញ្ចឹងទៅដែលយើងសន្និមត់សម្រាប់ចាយតាមតំបន់តាមប្រទេសនីមួយៗអញ្ចឹងទៅណាដល់ពេលយើងសួរថាដោយសភាវៈពិតដោយបរមត្ថឬក៏ដោយបរមត្ថធម៌មើលឃើញប្រាក់ទេថាអត់ឃើញឃើញអីឃើញរូបអីស្ដាប់ឮសំឡេងប្រាក់ទេថាអត់ទេស្ដាប់ឮតែសំឡេងនៅវាអត់មានឮប្រាក់អីណាយកក្រដាសប្រាក់មកវិមើលយកមកផ្ទាត់កញ្ចក់ដៃមើលមិនឃើញមិនឮប្រាក់អីឮសំឡេងហ្នឹងណាយកមកហិតក៏ធំដល់ក្លិនយកមកលិតដឹងដល់រស់យកមកចាប់ទៅបើដឹងសំភោះហ្នឹងវាអត់ដឹងប្រាក់អីទេអញ្ចឹងប្រាក់ហ្នឹងវានៅតាមនៅលើការនៅគិតតាមផ្លូវចិត្តទេហ្នឹងដែលចង់និយាយថាកាមគុណនៅក្នុងលោកនេះរបស់អីក៏ដោយទៀតសម្ពត់ខោអាវគ្រឿងអលង្ការគ្រប់យ៉ាងទាំងអស់គឺជាកាមគុណណាសម្ពត់ខោអាវយើងសន្និមត់តើណាអាវដៃវែងអាវដៃខ្លីអាវពណ៌សពណ៌ក្រហមពណ៌លឿងពណ៌ខ្មៅឬក៏អាវក្រាស់អាវស្ដើងអីជាដើមដោយសន្និមត់តើមើលតាមផ្លូវភ្នែកមានឃើញអាវឯណាឃើញដើមពណ៌ហ្នឹងអីចាប់កលាស់មើលឬតែសម្លេងទៅមានលឺអាវឯណាយកមកហិតធំដល់ក្លិនទៅវាមិនធំអាវអីអានាលិបមើលដឹងតែរស់មិនដឹងអាវអីយកមកប៉ះជាបាច់មើលវាដឹងតែសម្ផស្សរឹងតន់អីជាដើមទៅវាអត់ដឹងអាវអីទេអញ្ចឹងសន្និមត់ថាអាវហ្នឹងគឺដោយការនឹកគិតតាមផ្លូវចិត្តណាថាអាវវាមានរូបរាងទ្រង់ទ្រាយសន្តានបែបនេះខោវាមានរូបរាងទ្រង់ទ្រាយសន្តានបែបនេះសម្ពត់វាមានរូបរាងទ្រង់ទ្រាយសន្តានបែបនេះអានឹងក៏សន្និមត់ផ្សេងផ្សេងគ្នាទៅណាកណាត់ដូចគ្នាប៉ុន្តែកាត់ទៅជាខោក៏ហៅខោកាត់ទៅជាអាវក៏ហៅអាវកាត់ទៅជាសំពត់កាត់ទៅជាស្អីស្អីក៏ហៅតាមនឹងអញ្ចឹងទៅសន្និមត់ខុសខុសគ្នាអញ្ចឹងទៅអានឹងសរុបមកគឺកម្មគុណដល់ឯងណាអានឹងគុណចាស់ញាតិញោមថាមិនសូវបានយល់អំពីអត្តកម្មគុណកម្មគុណស្អីគេកម្មគុណកម្មគុណហ្នឹងហើយរូបសម្លេងក្នុងផតពៈមើលឃើញពណ៌តាមផ្លូវភ្នែកមើលឃើញរូបតាមផ្លូវភ្នែកចឹងទៅសមានថារបស់នោះវាមាននៅខាងក្រៅចឹងទៅណាតែតាមពិតគឺវានៅជាមួយនឹងទ្រព្យសម្បត្តិទាំងអស់ដែលយើងមានហ្នឹងឯងណាដល់បញ្យលនៅក្នុងសេចក្តីហ្នឹងឲ្យបានយល់ដោយយើងរស់នៅក្នុងផ្ទះរាល់ថ្ងៃអញ្ចឹងនោះណាផ្ទះតូចផ្ទះធំផ្ទះឈើផ្ទះថ្មអីក៏ដោយតែណាដោយសភាវៈពិតហើយគឺវាមានត្រឹមតែរូបសម្លេងក្នុងរនផតពៈហើយនឹងធម្មអារម្មណ៍តែប៉ុណ្ណោះធម្មអារម្មណ៍ហ្នឹងគឺការសន្មតថាជាផ្ទះនឹងឯងណាសន្មតថាជាផ្ទះឈើផ្ទះថ្មវិឡាអីវិមានអីសន្មតទៅណាផ្ទះតូចផ្ទះធំអីសន្មតទៅតែតាមសភាវៈពិតហើយនោះមើលឃើញតាមផ្លូវភ្នែកឃើញអីញាតិញោមណាបើផ្ទះនឹងលាបថ្នាំក្រហមក៏ឃើញពណ៌ក្រហមណែឯងបើលាបថ្នាំខៀវក៏ឃើញពណ៌ខៀវណែឯងបើលាបថ្នាំសក៏ឃើញពណ៌សណែវាមានឃើញផ្ទះអីព្រោះផ្ទះវានៅក្នុងការនៅគិតតាមផ្លូវចិត្តតើណាតាមផ្លូវភ្នែកមើលទៅឃើញពណ៌ហ្នឹងណា
ហើយទៅគោះមើលមើលគោះកន្លែងណាគោះកន្លែងណាគោះចម្ដើឬក៏គោះសសរឬក៏គោះអញ្ចឹងលឺអីលឺសំឡេងតើវាមានលឺផ្ទះអីហើយយកចមោះទៅហាត់មើលធំផ្ទះឬក៏ធំក្លិនធំក្លិនហ្នឹងយកអណ្ដាតទៅលិតមើលលិតត្រង់ណាក៏ដោយលិតចម្ដើចម្ដើធំដឹងអីដឹងរស់តើវាមានដឹងផ្ទះអីហើយពេលដែលយកដៃទៅស្ទាបមើលស្ទាបត្រង់ណាស្ទាបមើលមានប៉ះផ្ទះអីប៉ះថាសំភោះរឿងតន់ហ្នឹងណាអញ្ចឹងយ៉ាងសន្និមត់ថាផ្ទះហ្នឹងគឺសន្និមត់រួមទាំងអស់តែម្ដងរួមមកគ្រឿងហ្នឹងទាំងអស់តែម្ដងมันអាចសន្និមត់កន្លែងនេះថាផ្ទះកន្លែងនោះទៅផ្ទះទេយើងទៅប៉ះកន្លែងចន្ទើអាហ្នឹងវាមិនមែនផ្ទះណាវាចន្ទើតើទៅប៉ះត្រង់សសរមិនផ្ទះណាសសរតើប៉ះត្រង់អញ្ចឹងវាមិនមែនផ្ទះណាសសរតើអញ្ចឹងតើណាប៉ះដំបូលដំបូលណាឯងមិនផ្ទះអីអាហ្នឹងរួមទាំងអស់ហ្នឹងមកគ្រឿងដែលធ្វើទាំងអស់ហ្នឹងដែលហៅថាផ្ទះហ្នឹងណាចឹងស្រុករួមមកផ្ទះទាំងមូលហ្នឹងណាជាកម្មគុណរបស់ឯងដែលត្រូវដែលមើលឃើញតាមផ្លូវភ្នែកណាមានរូបដែលមើលឃើញតាមផ្លូវភ្នែកមានសម្លេងដែលត្រូវធំតាមផ្លូវច្រកតាមផ្លូវត្រជាមានក្លិនដែលត្រូវដឹងតាមផ្លូវច្រមុះមានរសដែលត្រូវដឹងតាមផ្លូវអណ្ដាតមានសម្ផស្សដែលត្រូវដឹងតាមផ្លូវកាយអីហ្នឹងគឺជាកម្មគុណរបស់ឯងណាម៉ូតូទាំងមូលក្តីឡានទាំងមូលក្តីសន្និមត់ថាជាម៉ូតូជាឡានគឺសន្និមត់មកគ្រឿងមកគ្រឿងហ្នឹងហើយមើលឃើញតាមផ្លូវភ្នែកមានឃើញម៉ូតូហើយឃើញរូបហ្នឹងឃើញពួរហ្នឹងតើគោះមើលឬសំឡេងណាមានឬម៉ូតូអីហាត់មើលធំក្លិនហ្នឹងមានធំម៉ូតូអីលិតមើលដឹងរស់មានដឹងមានដឹងម៉ូតូអីប៉ះមើលដឹងសំភោះមានដឹងម៉ូតូអីម៉ូតូណុយណាម៉ូតូគឺសន្និមត់មកគ្រឿងរបស់វាហ្នឹងឯងណាចឹងសរុបសេចក្តីមកថារៈតាំងនេះសេចក្តីត្រេកអហើយត្រេកអនោះគឺត្រេកអនៅក្នុងកម្មគុណនឹង5ហ្នឹងឯងចំណែកព្រះខែណាស្របគឺលះបង់នៅកម្មគុណនោះបានហើយលះបង់សេចក្តីត្រេកអណាលះបង់សេចក្តីត្រេកអនៅក្នុងកម្មគុណបានហើយអត់មានសេចក្តីត្រេកអនៅក្នុងកម្មគុណទៀតទេដោយពិខុដែលធ្លាប់ជាអ្នករបាំអញ្ចឹងកាលនៅមិនទាន់បួសត្រេកអមែនត្រេកអក្នុងកម្មគុណដើររួមដើរសម្ដែងសិល្បៈផ្សេងផ្សេងដើម្បីបានលុយយើងមកចិញ្ចឹមជីវិតប៉ុន្តែពេលដែលបួសហើយបានសម្រេចជាព្រះអរហន្តហើយលះបង់សេចក្តីត្រេកអលះបង់នៅកម្មតណ្ហាអស់ហើយអត់មានការត្រេកអអីទៅជាមួយនឹងរបាំរួមនោះទៀតទេណាហើយបាត់ថាអរតាំងនេះសេចក្តីមិនត្រេកអបានដល់អ្នកខ្លាចក្នុងការនៅក្នុងព្រៃនេះគឺសំដៅយកបាប់ជាតិដែលបួសហើយនឹងខ្លាចមិនហ៊ាននៅក្នុងព្រៃមិនត្រេកអក្នុងការនៅក្នុងព្រៃទេតែសម្រាប់ប្រខៃណាស្របហ្នឹងគឺលះបង់នៅអាសេចក្តីមិនត្រេកអហ្នឹងហើយប្រខៃណាស្របគឺត្រេកអក្នុងការនៅក្នុងព្រៃតែសម្រាប់បុត្រជនខ្លះមានសេចក្តីភ័យខ្លាចមិនហ៊ាននៅក្នុងព្រៃកាលណាបើទៅកាន់ព្រៃម្ដងម្ដងគឺខ្លាចហ៎មិនត្រេកអទេប៉ុន្តែសម្រាប់ប្រខៃណាស្របគឺលះបង់សេចក្តីមិនត្រេកអហ្នឹងអស់ហើយអត់មានសល់ទេហើយបាត់ថាសៃតិភូតានជាអ្នកត្រជាក់បានដល់អ្នករលត់ហើយគឺរលត់កិលេសអស់ហើយចិត្តរបស់លោកគឺត្រជាក់រហូតអត់មានកិលេសដែលជាគ្រឿងក្តៅមកដុតរោលឲ្យក្តៅកុហលកាហាយគឺអត់មានទៀតទេណាជាអ្នកត្រជាក់ចិត្តបាត់ថានិរូបធង្គមិនមានឧបធិបានដល់ជាអ្នកមិនមាននៅឧបកិលេសឧបកិលេសមានអិសាមច្ឆរិយៈមេយាមក្ខបលាសសថយៈជាដើមអិសាកាចណែនមច្ឆរិយៈកំណាញ់
មេយាការបិទបាំងតោកំហោះមកខរមលគុណបលាសវេរឹកស្មើសាថាយៈពលអួតអីហ្នឹងគឺគ្មានទេកិលេសទាំងអស់ហ្នឹងគឺអត់មានទេកិលេសហ្នឹងជាកិលេសសុបធិគ្រឿងធ្ងន់គឺកិលេសហ្នឹងមិនមាននៅក្នុងចិត្តរបស់ព្រះខៃណាស្របអីនោះទេហើយបទថាវីរៈជាអ្នកឃ្លាវខ្លាសេចក្តីថាតថាគតហៅបុគ្គលអ្នកគ្រប់សង្កត់ខន្ធលោកទាំងអស់បានហើយអ្នកមានសេចក្តីឃ្លាវខ្លានោះគឺបុគ្គលបែបនោះឯងថាជាព្រាមគឺជាអ្នកដែលបន្សាត់បងនៅកិលេសអស់ហើយកណ្ណានេះគឺជាសេចក្តីអធិប្បាយនៅក្នុងព្រះគាថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងជាមួយភិក្ខុទាំងឡាយប្ររពភិក្ខុដែលធ្លាប់ជាអ្នករបាំរូបទី2ដែលបានមកបួសហើយបានសម្រេចជាព្រះអរហន្តខៃណាស្រោបទាំងក្នុងការដែលចប់ពធទេសនាភិក្ខុដែលជាពធជននោះបានសម្រេចធោះច្រើនព្រះអង្គមានសម្រេចសតតាបតិមិសតតាបតិផលជាដើមប៉ុណ្ណឹងទេខ្ញុំណាត់អាត្មាអធិប្បាយពាក្យថានឹងប៉ុណ្ណឹងឲ្យញាតិញោមពុទ្ធចាស់ញាតិញោមស្ដាប់ពធមានចងល់អីអាចសាកសួរក្រុមការឡាយនឹងបានឬក៏ផ្ញើសារមកសួរក៏បានខ្ញុំណាត់អាត្មានឹងឆ្លើយប្រកេនជូនតាមក្តីជ្រះថ្លាហ្នឹងអញ្ចឹងរឿងភិក្ខុធ្លាប់ជាអ្នករបាំទី2ឬក៏ថែមរូបទី2អញ្ចឹងក៏បានដែរដែលជារឿងលេខរៀងទី35នៅក្នុងព្រាហ្មណវគ្គទី26ចប់ដោយបរិបោប៉ុណ្ណឹងសូមប្រគេនបុណ្យដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គជូនបុណ្យញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាជ្រះថ្លាអនុមោទនាបានសម្រេចបុណ្យធម្មទាននៅក្នុងវេលាព្រឹកនេះគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមលាគុណចាស់លាញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណឹងប្រកបពោជូនពោគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនា